ឆ្នាំ1995-96មានអ្នកស្រាវជ្រាវជនជាតិអាមេរិកម្នាក់គាត់សួរខ្ញុំកណាណាឆ្នាំនោះពេលនោះប្រជាជនខ្មែរនៅក្រណាស់ដើរទៅតាមខេត្តខណ្ឌសង្កាត់ជនបទហ្នឹងគាត់ឃើញប្រជាជនខ្មែរហូបបាយជាមួយអំពិលបុកអំបិលម្ទេសទេឃើញប្រជាជនខ្មែរហ្នឹងទៅខ្ចីលុយគេផងទិញត្រីរស់ធំធំទិញសាច់ជ្រូកអីយកមកខយកមកស្លហើយដួសដាក់ចានស្រាក់យកទៅប្រគេនលោកឲ្យវត្តគាត់សួរខ្ញុំទៅចុះប្រជាជនខ្មែរល្ងងម៉េះហើយមិនធ្វើហូបខ្លួនឯងមិនយកទៅប្រគេនគេអញ្ចឹងបើថាប្រគេនក៏ប្រគេនចឹងមិនហូបខ្លួនឯងសិនខ្ញុំកណាបានប្រាប់តែគាត់វិញថាបិមកអ្នកទេដែលល្ងងនោះព្រោះអ្នកអត់យល់អំពីសាវតានៃជនជាតិខ្មែរអ្នកអត់យល់ប្រវត្តិនៃជនជាតិខ្មែរពេលដែលសង្គមនឹងបែកបាក់សង្គមនឹងនិរិះប្រត់ប្រាសសង្គមនឹងរៀបតែនឹងរលាយគឺវត្តអារាមនឹងប្រសង់នឹងហើយអ្នកជួយទ្រទ្រង់ដូច្នេះហើយបានជាក្រោយមកគាត់តែងតែអរគុណគាត់តែងតែគោរពដឹងគុណដល់រឿងហ្នឹងអញ្ចឹងហើយឲ្យតែមានបញ្ហាអីគឺគាត់មករកវត្តគឺវត្តជាទីបណ្ដុះបណ្ដាលជាទីដែលអប់រំជាទីដែលធ្វើឲ្យសង្គមខ្មែរនឹងវាទ្រទ្រង់បានដល់គាត់យល់ពីបញ្ហាហ្នឹងទៅបានគាត់នៅស្ងៀមបាត់ខ្ញុំកណ្ដាលនិយាយមកគាត់ច្រើនណាបងបើជា1ម៉ោងជាង